Original song The MIC Cambodia ban chap dam neu vichistan techno ក្រុមតន្ត្រីយុវនារីមានសមត្ថភាពខ្ពស់គេពេជ្របានខ្លាចជាក្រុមចម្រៀងលេខ1សម្រាប់រដូវកាលទី1នៃការប្រគំតន្ត្រី ក្រុមខេកពេជ្របានលើកយកបទចម្រៀងមួយក្រុមចំណងជើងថាធ្លាប់ទេដែលបានដកស្រង់ចេញពីបទពិសោធន៍ផ្ទាល់របស់យុវតីមួយរូបក្នុងក្រុមនេះធ្លាប់បានជួបប្រទះការនាងនៅសិក្សាវិទ្យាល័យមកដាក់ប្រកួតជាមួយបេក្ខជនដទៃទៀតក្នុងចំណោមជាង60នាក់តាំងតែពីដំណាក់កាលដំបូងរហូតដល់ដំណាក់កាលដ៏ប្រាំនាក់ចុងក្រោយតែកតិនតើនឹងការនិពន្ធនិងការចំណាយទៅលើបទចម្រៀងមួយបទនេះធីតាប្រាប់ថាតម្រុំបានសម្រួលបទចម្រៀងមួយបទនេះយកមកច្រៀ